ជំរាបសួរបងប្អូនម្ចាស់ចំការកស៊ូទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកប្រធានបទចំនួន2ធំធំពាក់ព័ន្ធទៅនឹងដំណាំកស៊ូនៃការថែទាំហើយការងាប់នៅរដូវប្រាំងចំណុចទី1បងប្អូនចាប់ផ្ដើមដាំមកគឺតើយើងមើលឆាត់យ៉ាងម៉េចដើម្បីឲ្យដឹងឲ្យដឹងថាត្រួយនេះត្រួយនៃប្រព័ន្ធនេះគឺដើម្បីអីគឺដើម្បីឲ្យដឹងថារឹសដំណើរការនិងរឹសមិនដំណើរការអាហ្នឹងខ្ញុំនឹងលើកប្រធានបទហ្នឹងមកនិយាយហើយចំណុចទី2តើយើងគួរចេញប្រមាណឆាត់បានយើងដាក់ជីទៅឲ្យចំកស៊ូចំគោលដៅអញ្ចឹងនៅពីប្រធានបទនេះគឺខ្ញុំនឹងលើកមកបាទបញ្ជាក់និងចែកជូនបងបងម្ចាស់ចំការកស៊ូទាំងអស់ស្ដាប់ទាំងអស់គ្នាហើយយកជាមេរៀនយកជាបទពិសោធន៍ដើម្បីអនុវត្តកស៊ូបងប្អូនទាំងអស់គ្នាបាទឧទាហរណ៍កស៊ូនេះការដាំភ្នែករបស់គាត់គឺបាទបានល្អហើយបាទទី1គឺមិនលិចនឹងភ្នែកទេបាទទី2កស៊ូនេះគឺបាន3ឆាត់ហើយបានគាត់យកមកដាំបាទកស៊ូនេះគឺគាត់បានបាញ់ដេតានបាទគឺប្រចាស់ស្លឹកចំពោះខ្ញុំគឺមិនសូវណែនាំឲ្យបងប្អូនដាំពាក់ព័ន្ធទៅនឹងការបាញ់ដេតានទេបាទគឺដោយសារប្រធានបទយើងអត់និយាយពីបាញ់ data ទេតែខ្ញុំនឹងលើកមកបញ្ជាក់បងប្អូនហើយក៏មកនិយាយជូនបងប្អូនដែរបាទអញ្ចឹងចំពោះថ្ងៃនេះចូលមុននឹងចូលដល់ប្រធានបទយើងវិញគឺខ្ញុំសូមអឺបញ្ជាក់ជូនបងប្អូនថាសម្រាប់បងប្អូនត្រូវការជីថ្នាំកសិកម្មអាចតំណាក់តំណងបាទតាមលេខទូរស័ព្ទ097 624 25 15ឬ Smart 069បាទ24 25 11អាហ្នឹងចំពោះ Smart អញ្ចឹងសម្រាប់បងប្អូនត្រូវការជីថ្នាំកសិកម្មបងប្អូនអាចតាក់ទងមកតាមលេខនឹងបានហើយ097គឺជាលេខ Telegram បាទអញ្ចឹងបញ្ជាក់ជូនបងប្អូនថាហេតុអីយើងបាញ់ដេតានចាំមកនឹងខ្ញុំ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 ជម្រាបនៅចុងវីដេអូជូនបងប្អូនអញ្ចឹងកូនកស៊ូឧទាហរណ៍កូនកស៊ូនេះដាំបានជាចេញជា2ឆាត់បាទ2ឆាត់មកនេះអ្នកអ្នកបបៅគឺគាត់បញ្ញាប់បាញ់នេតានណាដើម្បីអីដើម្បីអីនេះអាស្លឹកទូចនេះស្លឹកនឹងវាឆាប់ចាស់បន្តមកអានេះគឺឆាត់ដែលគាត់យកមកដាំណាបងប្អូនឆាត់ទី2នេះដែលគាត់យកមកដាំបាទក្រោយពេលដំណើរការដាំយើងហើយក្រោយពេលវាវិវត្តបងប្អូនត្រូវចាំថាក្រោយពេលវាវិវត្តខ្លួនប្រានវាល្អមកគឺវានឹងលូតឆាត់នេះលូតឆាត់នៃកម្លាំងនៅក្នុងខ្លួនវាបាទគឺវាប្រែប្រួលប្រព័ន្ធរឹសគឺវាចាប់ផ្ដើមប្រែប្រួលប្រព័ន្ធរឹសនៅដីកំណើតនេះដីកំណើតហ្នឹងគឺវាបាតបើលោតឆាត់បាទនេះគឺបានមួយឆាត់ហើយចូលដល់ឆាត់ទី2ហើយបងប្អូនមើលវិវត្តមួយឆាត់ណាបាទវិវត្តមួយឆាត់គឺខ្លីមែនតែនសឹងឲ្យបានបាទមួយឆ្អល់ដៃបាទបានលឹះមួយឆ្អល់ដៃចោះនេះបាទអញ្ចឹងវាវិវត្តខ្លួនវាបានប៉ុណ្ណឹងក៏ប៉ុន្តែក្រោយពេលបងប្អូនបាញ់ដេតានមកបាទនេះស្លឹកនៅខៀវឡើយទេបាទទឹកថ្នាំនៅឡើយទេបាទក្រោយពេលបងប្អូនបាញ់ដេតានមកគឺធ្វើឲ្យស្លឹកនេះប្រែពីខ្ចីខ្ចីចាស់បងប្អូនខ្ចីខ្ចីដែលល្អលវក់មកវាធ្វើឲ្យដំណាំអត់ពេញលក្ខណៈវារិចមៀតអត់ពេញលក្ខណៈសន្តានបាទអត់ពេញនៃលក្ខណៈរូបរាងវាធ្វើឲ្យដំណាំវាចាប់ផ្ដើមមានបាទនេះបាទបងប្អូនឃើញនេះគឺកតាបាញ់ថ្នាំជំងឺដែរបានវាមកអញ្ចឹងបាទហើយក៏ជាកតាសត្វល្អិតមួយចំនួនដែរបាទសមីពីឥឡូវនេះបច្ចុប្បន្ននេះកំពុងមានសត្វសមោចបាទកំពុងតែស៊ីបាទវាវិវត្តអត់បានល្អអញ្ចឹងដល់ពេលបងប្អូនបាញ់ពពួកដេតានឲ្យឆាប់ចាស់ស្លឹកមកវាធ្វើឲ្យការលូតលាស់អីគឺវាចាប់ផ្ដើមបង្អាក់អាក់ការលូតលាស់បាទអាហ្នឹងអាក់ការលូតលាស់ពីពីមួយឆាត់ហ្នឹងអញ្ចឹងអញ្ចឹងប្រព័ន្ធរឹសប៉ុណ្នេះដើរអញ្ចឹងសួរថាចេញបាច់ត្រួយនេះបាទបាច់ត្រួយនេះគឺគឺរឹសចាប់ផ្ដើមបាទចេញលក្ខណៈត្រួយរឹសមកឲ្យអាចចេញពីដីកំណើតមកចាក់នៃដីបច្ចុប្បន្ននេះបាទមកដីបច្ចុប្បន្នហ្នឹងណាអញ្ចឹងវាចាប់ផ្ដើមកកើតស៊ីហើយបាទអាហ្នឹងខ្ញុំជម្រាបជូនបងបងម្ចាស់ចំការកស៊ូទាំងអស់គ្នានៃចំណុចនេះជូនបងប្អូនហើយចំណុចមួយទៀតចំពោះការបាញ់នេតានបងប្អូនអាចបាញ់មួយខែម្ដងបងប្អូនអាចបាញ់នៅពេលនេះបាទ បាទបាញ់នៅពេលបាច់អញ្ចឹងឲ្យបងប្អូនបាញ់នេតានចោះហើយក្រោយពេលវាលាជាស្លឹកជាស្លឹកមកបាទបងប្អូនកុំបាញ់អីកាលណាដែលវាបាញ់បងប្អូនសិតបាញ់ជីថ្នាំដែលខ្ញុំបានបង្រៀននៅវីដេអូមុនមុនមកដើម្បីអីទី1ឲ្យឆាត់លូតវែងបាទកាលណាទៅលូតវែងគឺប្រព័ន្ធរឹសវាក៏លូតវែងដែរបាទអញ្ចឹងប្រព័ន្ធរឹសវាលូតវែងពីពីមួយឆាត់កំណើតនេះដូចអាហ្នឹងណាគឺធ្វើអីបាទបងប្អូនគឺធ្វើឲ្យវាបាទមានសុខភាពល្អគល់វារិចមៀតអញ្ចឹងធ្វើឲ្យកស៊ូរបស់បងប្អូនអត់សូវជួបបញ្ហាហ្មងទេអញ្ចឹងប្រសិនមកបងប្អូនទុករយៈពេលវាប៉ុណ្ណឹងតទៅមុខទៀតបងប្អូននៅតែបាញ់ដេតានម្ចាស់អញ្ចឹងពីមួយឆាត់ទៅមួយឆាត់អត់អាចវែងទេបាទគឺបងប្អូនបង្អាក់ការលូតមកលូតលាស់បង្អាក់ការរិចមៀតគឺដើម្បីអីឲ្យលឹកនេះមកឆាប់ចាស់ឆាប់ចាស់ដល់ពេលវាចេញត្រួយមួយឆាត់ទៅមួយឆាត់វាអត់សូវវែងកាលណាវាអត់សូវវែងវាធ្វើឲ្យដំណាំកៅស៊ូរបស់យើងនឹងមានការប្រព័ន្ធរឹសយឺតបាទប្រព័ន្ធរឹសយឺតបាទបើអីរឹសវាពាក់ព័ន្ធនឹងត្រួយបើយើងខំបញ្ចាស់ត្រួយរឹសវាបាទអត់ចាស់ទេបាទអញ្ចឹងធ្វើឲ្យពីមួយឆាត់ទៅមួយឆាត់វាខ្ចីអញ្ចឹងរឹសដែលមិនទាន់ចាស់នៅពេលដែលវាយើងត្រួយនេះចាស់វាខំធ្វើរស្មីសំយោគដើម្បីអឺបង្អាក់នៃខំបង្ខំនៃចេញត្រួយអារឹសនោះនៅអញ្ចឹងវាធ្វើឲ្យដំណាំកស៊ូរបស់យើងប្រព័ន្ធរឹសអត់អាចការលូតលាស់បានវែងទេអញ្ចឹងគឺនៅត្រឹងអញ្ចឹងវាបង្ខំគឺឆាត់ខ្លីៗហើយនៅពេលដែលរយៈពេលនៃការបងប្អូនឆាត់ដាក់ជីគឺឧទាហរណ៍ឥឡូវបងប្អូនដាំប្រព័ន្ធរឹសប្រែប្រួលមកគឺបានត្រឹមប្រវែងហ្នឹងអញ្ចឹងចាប់ផ្ដើមនេះរឹសដែលល្អបំផុតគឺចេញមកមួយឆាត់ទៀតគឺបើបងប្អូនបាញ់ឆ្នាំពៅលក្ខណៈឈុតដែលខ្ញុំរៀបចំឲ្យដែលបងប្អូនទិញគ្រប់គ្រប់គ្នានោះគឺវាលូតវែងកាលណាដែលវាលូតវែងគឺប្រព័ន្ធរឹសដើរនឹងស៊ីដីកំណើតមួយឆាត់ទៅពីរឆាត់3ឆាត់ទាំងលក្ខណៈវាប្រែប្រួលហ្នឹងគឺរឹសវាអាចបានដីកំណើតវៃនេះបាទរឹសវាអាចចាក់បានវៃនេះទៅតាមអាស្រ័យបងប្អូនបាញ់ជីឆ្នាំពៅចំគោលដៅនៃដំណាំអញ្ចឹងបងប្អូនអាចកាប់រណ្ដៅមួយឆ្អាមពីគល់បាទមួយឆ្អាមប៉ុណ្ណេះមកបាទកាប់ប៉ុណ្ណេះពីគល់មកបងប្អូនចាប់ផ្ដើមកាប់រណ្ដៅដាក់ជីចោះបាទកាលណាដល់បងប្អូនកាប់រណ្ដៅដាក់ជីគឺខ្ញុំបង្រៀនបងប្អូនអត់ឲ្យកាប់មកចំមកចប់អីមែនទេបាទគឺខ្ញុំឲ្យកលឹងជុំវិញកាលណាកលឹងជុំវិញមានដីទៅសោះទៅខាងលើវាធ្វើឲ្យដំណាំកស៊ូបាទដីស្រស់ល្អវាផុសល្អវាធ្វើឲ្យដំណាំកស៊ូវាចេញឫសស្បែកច្រើនបាទស្រូបយកជីជាតិអានេះគឺជាយុទ្ធសាស្ត្រដែលខ្ញុំបានបង្រៀនបងប្អូនពីមួយដំណាក់ទៅមួយដំណាក់អញ្ចឹងចំពោះអឺបងប្អូនណែសួរថាចោះបាញ់នេតានបានអត់បាញ់បានបាទបាញ់បានតែប៉ុន្តែឧទាហរណ៍គឺបងប្អូនគួរតែបាញ់ប៉ុណ្្នឹងបាទគួរតែបាញ់ប៉ុណ្្នឹងដើម្បីអីដើម្បីឲ្យកស៊ូរបស់យើងបាទលូតលាស់ល្អបាញ់ប៉ុណ្្នឹងណាបាទបើចេញជាស្លឹកបាទខ្ចីស្លឹកក្រហមបាទដូចជាបាទនេះស្លឹកខ្ចីប៉ុណ្នេះហើយបាទខ្ចីខ្ចីនឹងហើយគូយើងមិនអាចបាញ់ពពុះដេតានចូលបានទេអញ្ចឹងគឺវាធ្វើឲ្យដំណាំកស៊ូអាការលូតលាស់អញ្ចឹងវីដេអូទាំងអស់នេះសូមខ្ញុំចែកជូនដល់បងប្អូនជាពិសេសម្ចាស់ចំការកស៊ូឲ្យបានយល់ដឹងទាំងអស់គ្នាហើយចំពោះបងប្អូនមិនយល់មិនឆ្ងល់ត្រង់ណាអាច comment សួរបានហើយចំពោះមួយទៀតសម្រាប់បងប្អូនចង់បញ្ជាក់ថាចង់ចោះឈ្មោះចូលរៀនយើងខ្ញុំមានការចោះឈ្មោះចូលរៀនបាទជូនបងប្អូនទាំងអស់គ្នាបាទនៅក្នុងក្រុមបាទក្នុងក្រុម Telegram សូមអរគុណ។